ស្វាគមន៍កាន់ឆាណែលមានសេចក្តីទូចទៀតណាថ្ងៃនេះអេមីលូយើងរឿងខិតកម្មមួយមកសម្រាប់ជូនអ្នកនាងអ្នកគ្នាមើលទីរ៉េដែលរឿងនឹងគឺមានចំណងជើងថា Invisible Guest ដែលរឿងនឹងគឺជាប្រភេទរឿងខិតកម្មដ៏ច្របូកច្របល់មួយដែលនិយាយពីរឿងខិតកម្មពីរបញ្ចូលគ្នាតែម្ដងហើយបើនិយាយពីការប្រែងវិញនិយាយពីថាប្រែងឡើងឆ្ងាញ់តែម្ដងណាតើបងឡើយរកខិតកដឹងទេអត់ដឹងថាជាណាគេទេមើលចោះមើលឡើងមើលទៅមើលមកដល់ចុងមកចប់អ្នក
MRTS Survey គឺជាអេបមួយដែលអ្នកទាំងអស់គ្នាអាចចូលរួមឆ្លើយសំណួរសន្សំពិន្ទុដោយយករង្វាន់អញ្ចឹងដើម្បីចូលរួមឆ្លើយសំណួរនៅក្នុង App MRTS Survey កុំភ្លេចណាដោនយកអេបប្រើប្រាស់ទាំងអស់គ្នាដើម្បីងាយស្រួលឲ្យអ្នកទាំងអស់គ្នាដោនយកអេប MRTS Survey យកទៅប្រើប្រាស់ Admin ក៏បាន pinning App នៅក្នុងខមមិន ក្រោមវីដេអូនេះដែរអ្នកទាំងអស់គ្នាអាចចូលតាមរយៈលីងនឹងបានណាដោយសារនឹងដំបងចាប់ផ្ដើមឡើងនៅកន្លែងកើតហេតុដែលជនរងគ្រោះនឹងត្រូវបានឃាតករសម្លាប់បាត់ហើយឥឡូវនឹងសល់តែគំនូរនៅរូបរាងកាយរបស់គាត់ទេ ដោយសារតែឪពុកចិញ្ចឹមរបស់មីងហៅនឹងកំពុងតែជំរុញឲ្យប៉លីសនឹងចាប់ឃាតករឲ្យបានចឹងឯងខាងស្រីក៏បានប្រាប់ថាមេធាវីរបស់នាងនឹងបានផ្ញើដឹងហើយប៉ុន្តែមើលតែក្រោយមកបន្ទាប់ពីការហេតុរឿងក្តីនឹងមិនទាន់ត្រូវបានបំបែកផងនឹងអានាក៏ត្រូវបានប៉លីសដោះលែងចេញពីឃុំនៅក្រៅមូលហេតុធានាត្រូវបានគេទម្លាក់កំហុសឲ្យទេដោយសារតែគេតែងតែឃើញថានាងគឺជាមនុស្សស្រីម្នាក់ដែលចូលចិត្តធ្វើសប្បុរសធម៌នៅពេលដែលន
ថាយប់នេះខាងប៉ូលីសនឹងបញ្ជូនភស្តុតាងនោះទៅកាន់តុលាការឯងដូច្នេះហើយត្រៀមខ្លួនឲ្យហើយនៅក្នុងការនិយាយពាក្យលាជាមួយនឹងជីវិតសុខស្រួលបែបនេះតើលើបានទាំងឯណាក៏បានស្ដីឲ្យគាត់ថាគាត់នឹងចាត់ទុកនាងដូចជាជនសង្ស័យអញ្ចឹងប៉ុន្តែនាងក៏ជាជនរងគ្រោះម្នាក់ដែរប៉ុន្តែមិនថានាងប្រាប់ប៉ូលីសប្រមាណដល់ហើយថានាងអត់ដឹងរឿងទេថានាងមិនមែនជាឃាតករនឹងក៏ប៉ូលីសគេអត់ជឿដែរព្រោះថារឿងគ្រប់យ៉ាងគឺផ្អែកទៅលើភស្តុតាងដែលប៉ូលីសប្រមូលបានពីកន្លែងកើតហេតុណាដូច្នេះហើយមករកគេយប់នេះចង់ໄວក៏ຕົកទៅឲ្យនាង2ម៉ោងបើនាងចង់រួចខ្លួនមិនចង់ចូលគុកទេនឹងត្រូវរាយរ៉ាប់ប្រាប់ពីរឿងរបស់នាងជាមួយនឹងមីងហៅលំអិតឲ្យគាត់បានដឹងទាំងអស់ហើយមើលភ្នែករបស់ប៉ូលីសសើមកេតរបស់យើងនិយាយទៅថាភ្នែកគាត់ឡើងខលហ្មងណាខាងស្រីគ្នាក៏ប៉ុន្តែមានរឿងចឹងផងគ្នាភ័យផងអីផងហ្នឹងណាក៏យកព្រមរាយរ៉ាប់ប្រាប់រឿងរបស់ខ្លួនទាំងអស់ឲ្យគាត់បានដឹងណាដោយសាររឿងរបស់នាងគឺអញ្ចែដំបូងឡើយគឺនាងធ្លាប់តាក់ទងជាគូស្នេហ៍ជាមួយនឹងមីងហៅហ្នឹងតែក្រោយមកទៀតនាងក៏បានរៀបការជាមួយនឹងកូនប្រុសម្ចាស់ក្រុមហ៊ុនសាផាតគ្រប់ដែលមានឈ្មោះថាចេកហើយក៏មានអ្នកចង់ធ្វើស៊ីនាងចង់ប្លែកមែននាងក៏បានផ្ញើរូបជាច្រើននៅពេលដែលនាងធ្លាប់មានតំណែងជាមួយនឹងមីងហៅហ្នឹងមកឲ្យនាងណាដោយខំនាងទាមទារលុយ5លានដើម្បីដកដូរជាមួយនឹងរូបទាំងអស់ហ្នឹងបន្ទាប់មកលេខដដែលនោះក៏បានផ្ញើសារមកប្រាប់នាងថាម៉ោង3ទៅជួបគ្នានៅសន្តាគារមួយដល់ម៉ោងកំណត់មកដល់ហ្នឹងក៏ឃើញពួកគេទាំងពីរនាក់ហ្នឹងនៅក្នុងបន្ទប់មួយជាមួយនឹងគ្នាបាត់ហើយអញ្ចឹងមានន័យថាមីងហៅក៏ទទួលបានព័ត៌មាននឹងដូចនាងដែរបានជាគាត់ហ្នឹងមកដល់កន្លែងនាងដូចគ្នាតែចម្លែកខ្លាំងមែនទែនដែរពួកគេហ្នឹងតែដល់អង្គុយរង់ចាំនៅក្នុងបន្ទប់នោះឡើងយូរហើយគឺអត់មាននរណាគេម្នាក់ឆាតឬក៏ខលមករកពួកគេសោះដល់ឯណាហត់នៅក្នុងការរង់ចាំឯបែបហ្នឹងនាងក៏ចូលបន្ទប់ទឹកដើម្បីលុបលាងមុខឲ្យស្លាមុខអីចឹងណាស្រាប់តែភ្លាមហ្នឹងក៏លឺសំឡេងបែកកញ្ចក់ប្រៅលុចចេញមកមើលមកក៏ឃើញមីងហៅហ្នឹងដេកស្លាប់នៅលើអំបែងកញ្ចក់ហ្នឹងបាត់ហើយហើយពេលដែលនាងក៏ប៉ុន្តែផ្ទៀងមើលមីងហៅហ្នឹងក៏ស្រាប់តែមានណាគេម្នាក់ហ្នឹងមកចាប់នាងពីក្រោយចឹងណាមកពឹបហ្នឹងនាងក៏ស្លាប់បាត់ហើយពី3នាទីក្រោយមកនាងដឹងខ្លួនមកវិញហ្នឹងក៏នាងចាំបានថាមុនពេលដែលនាងស្លាប់ហ្នឹងត្រូវបានកញ្ចក់បោកទៅនឹងកញ្ចក់មួយទំហឹ
ងទៅនាងស្រឡប់នេះកំពុងតែស្ថិតនៅក្នុងការវល់វល់អីបែបហ្នឹងហ្នឹងក៏ទាំងភឿដែលនៅចិត្តបន្ទប់ហ្នឹងក៏ដូចជាប៉ូលីសនឹងអនុញ្ញាតគូទ្វីខាងក្រៅគូហៅនាងខ្លាំងមែនតែនតែនាងកំពុងតែព្យាយាមដាស់មីងហៅផងយំផងនៅហ្នឹងព្រោះតែគាត់នឹងអត់ដឹងខ្លួនទេក៏ស្លាប់បាត់ហើយហើយស្លុតខ្លាំងមែនតែននៅពេលដែលឃើញថាគាត់ត្រូវបានកែអាកសម្លាប់ចឹងណាអញ្ចឹងហើយនាងក៏សវេសវាថយក្រោយថយថយរហូតមកប៉ះចំក្បិតនឹងលមមក្បិតដែលឃាតកោអាកសម្លាប់មីងហៅហ្នឹងនាងភ័យផងកាំងផងក៏អបសពរបស់មីងហៅនឹងយំក៏ខុសចឹងទៅហើយប៉លីសនៅខាងក្រៅនេះហាព្យាយាមហៅនាងយ៉ាងណាក៏នាងមិនព្រមមកបើកទ្វារហ្នឹងក៏គេទាត់ទ្វារហ្នឹងទម្លុះចូលតែម្ដងទៅពេលហ្នឹងប៉លីសអត់មានស្ដាប់សម្ដីរបស់នាងសំបីតាមមាត់ទោះបីជានាងព្យាយាមប្រាប់ថានាងមិនមែនជាឃាតកោទេគឺមានមនុស្សនៅក្នុងបន្ទប់ក៏ប៉លីសនឹងអត់នាំគ្នាទៅឆែកមើលដែរបែរជាចង់មកចាប់នាងជាមួយចោលហើយដាក់ខ្នោះយកតែម្ដងបន្តពីស្ដាប់លឺរឿងហ្នឹងហើយចង់វិញក៏បានប្រាប់នាងថាតាមការស៊ើបអង្កេតរបស់ប៉លីសគ្រប់គ្នាដែលនៅម្ដុំនោះក៏លឺសម្លេងក្រក្រាដែរប៉ុន្តែអត់មានឃើញណាគេម្នាក់ចេញពីបន្ទប់នោះទេហើយគ្រប់ច្រកដែលចេញចូលបានមិនថាទ្វារឬក៏បង្អួចទេគឺត្រូវបានបិទជិតទាំងអស់និយាយចំទៅគឺក្នុងបន្ទប់ហ្នឹងគឺគ្មានបង្អួចឬក៏ទ្វារកន្លែងណាមួយដែលឲ្យឃាតករនឹងអត់ទម្លុះចូលមកខាងក្នុងនោះបានដូចគ្នាអញ្ចឹងទៅគាត់ក៏សួរនាងថាឃាតករដែលនាងប្រាប់គាត់ថាមាននៅក្នុងបន្ទប់នោះហ្នឹងគឺបាត់ទៅតាមខ្យល់មែនព្រោះថានៅកន្លែងកើតហេតុហ្នឹងគឺត្រូវបានបិទជិតទាំងអស់មិនថាខាងក្នុងឬក៏ខាងក្រៅក៏ចូលមកអត់បានតែនាងបានត្រឹមទៅតបទៅគាត់វិញថានាងក៏មិនដឹងដែរអញ្ចឹងវ័យក៏សួរនាងទៀតថាបើនាងគិតថាមានអ្នកទម្លាក់កំហុសឲ្យនាងអញ្ចឹងអាចជាណាគេទៅតែនាងប្រាប់គាត់ថាអាចជាមីងហៅហ្នឹងតែប៉ះពាល់គេទេអញ្ចឹងឲ្យបានជាគេសម្លាប់គាត់ឲ្យទម្លាក់កំហុសនឹងឲ្យនាងអញ្ចឹងណានាងថានទាំងរុញការងារហ្នឹងឲ្យគាត់ទៀតថានេះគឺជាការងាររបស់លោកដែលត្រូវរកឃាតករឲ្យឃើញគាត់ក៏បានគៀបនាងមកវិញថាប៉ុន្តែនៅលើក្បិតឃាតករនោះហ่าគឺមានស្នាមកាយដៃរបស់នាងនាងក៏បានប្រាប់តាមសាច់រឿងទៅថាពេលដែលនាងព្យាយាមជួយមីងហៅហ្នឹងគឺនាងបានប៉ះក្បិតនោះដោយអចេតនាទេអញ្ចឹងឲ្យតាមរយៈសារដែលគេផ្ញើមកលេខទូរស័ព្ទដៃរបស់នាងនោះបង្ហាញបានថាគឺពួកនាងត្រូវគេប្លែកម៉ែទេដល់ចំណុចហ្នឹងប៉លីសឆ្ងល់ទៀតហើយថាអញ្ចឹងអាអ្នកប្លែកម៉ែរបស់នាងនោះចង់បានលុយប៉ុន្តែមិនលុយនៅក្នុងកបបនៅក្នុងបន្ទប់នោះមិនបានជាគេមិនយកទៅដល់សួរនាងបែបហ្នឹងក៏នាងឆ្លើយសំណួរនឹងអត់ចាញ់ដែរតែភ្លាមហ្នឹងចង់វ័យក៏បានសួរនាងថាឬអាចមកពីមូលហេតុផ្សេងទៀតហើយគាត់ក៏លើកយកព័ត៌មានរបស់មនុស្សប្រុសចំណាស់ម្នាក់ដែលបានបាត់ខ្លួនដែលគាត់មានឈ្មោះថាលីភីងក៏សួរនាងថាតើនាងចាំពូនឹងបានអត់ដល់ដឹងថាចង់វ័យនឹងអត់ដឹងរឿងច្រើនហើយហើយក៏មិនអាចលាក់គាត់បន្តទៀតបានហ្នឹងក៏នាងព្រមប្រាប់គាត់តាមត្រង់ពីសាច់រឿងកាលពី6ខែមុនតែម្ដងទៅដល់ថ្ងៃនោះគឺនាងបានណាត់ជួបគ្នាជាមួយនឹងមីងហៅនឹងដល់ប្រាប់គាត់ថារឿងរវាងនាងនិងគាត់ហ្នឹងគឺមិនអាចត្រឡប់ក្រោយបានទេគឺចប់ចោលទៅដោយសារតែនាងនឹងរៀបការជាមួយនឹងចែកចឹងហ៎តែមីងហៅនឹងអត់ស្ដាប់ហេតុផលទាំងអស់គឺគាត់ខឹងខ្លាំងមែនទែនហើយគាត់ប្រាប់នាងថាគឺនាងមិនអាចរៀបការជាមួយនឹងគេទេនិយាយទៅគឺគាត់ជាមនុស្ស temper តែម្ដងដល់គាត់ខឹងនឹងនាងចឹងហើយគាត់ទៅពីតវ៉ាមួយនាងអត់មានមើលផ្លូវទេវាជីបុកសាត់នៅតាមផ្លូវចឹងណាដល់កិច្ចពិសាទតាមផ្លូវនឹងទៅទៀតក៏ជ្រុលមកបុកជាមួយនឹងឡានក្ហមមួយដែលទៅតែបត់ចូលមកផ្លូវហ្នឹងហើយបើមើលទៅនឹងគឺគាត់ជាអ្នកខុសទេប៉ុន្តែគាត់បាយចុះពីលើឡានទៅស្ដីឲ្យទៅវាយពូនឹងទៅវិញហើយឯណានឹងគឺដឹងថាគាត់មានចរិតឆេះឆាវអីបែបហ្នឹងនេះព្យាយាមខាត់ដែរចឹងណាប៉ុន្តែត្រូវគាត់ក្វែងមកដំហឹងតែម្ដងតែដឹងថាឯណានឹងដួលដោយសារតែគាត់ក្វែងមកដំហឹងនឹងណាគាត់ក៏ជួយគ្រានាងឡើងមកវិញហើយឯណានឹងក៏ព្យាយាមខាត់នាំគាត់ចេញទៅតែមិនចឹងទេគឺគាត់វាយពូនឹងស្លាប់ហើយហ្នឹងហើយពូនឹងគឺមានឈ្មោះថាពុភិញនឹងឯងបន្ទាប់ពីហ្នឹងទៅគាត់ក៏នាំនាងមករោងចាំម្ចាស់ចំការមួយនៅលើភ្នំដែលគាត់នឹងចង់ទិញដីចំការហ្នឹងដើម្បីធ្វើផ្ទះរស់នៅជាមួយនាងអញ្ចឹងណាតែអ្នកខាងស្រីបច្ចាហើយបច្ចាទៀតថាទំនាក់ទំនងរវាងពួកគេទាំងពីរអ្នកហ្នឹងគឺមិនអាចបន្តជាមួយនឹងគ្នាបានទេនិយាយទៅគឺពួកគេបែកគ្នាហើយប៉ុន្តែគាត់នៅតែទាមទារមកត្រូវរើវិញអញ្ចឹងណាតែគាត់សុំអំបោផងអីផងឲ្យនាងត្រឡប់មកត្រូវរើជាមួយនឹងគាត់វិញទៅបានបន្តិចហ្នឹងក៏ម្ចាស់ចំការដែលគាត់ផងនឹងទិញហ្នឹងមកដល់បើកទ្វារមកហ្នឹងគឺពូលីភីងដែលគាត់វាយមុនមិញហ្នឹងឯងពូហ្នឹងគ្រាន់តែឃើញមុខមីងហៅអញ្ចឹងគឺគាត់ប្រាប់ភ្លាមភ្លាមគាត់ខឹងឆេវតែម្ដងថាគាត់មិនលក់ឲ្យទេតែលបងហ្នឹងក៏គាត់ទៅសុំអំបោផងអីផងថាលុយចការនឹងឲ្យគាត់ទៅហើយគាត់សុំទោសគាត់នឹងបងទៅលើការខូចខាតតាមប្រមាណដែលគាត់បានធ្វើមុនមិញហ្នឹងប៉ុន្តែមិនថាមីងហៅណាលើកដៃសំពះសុំអំបោយ៉ាងណាទេក៏ពូហ្នឹងគាត់មិនព្រមដាច់ខាតគាត់មិនលក់ដីនឹងឲ្យទេអាកាយវិការតុនភ្លន់សំបររបស់មីងហៅមិញក៏ប្រែប្រួលទៅជាខ្លាមួយរំពេចពូនឹងផងដាចេញហើយនឹងក៏មីងហៅនឹងចាប់គាត់មកគម្រាមសួរតិចតិចថានិយាយភាសាមនុស្សស្ដាប់អត់យល់មែនលក់ដីនឹងឲ្យខ្ញុំតែពូនឹងក៏តបមកវិញស្មើថេញថាគ្មានផ្លូវឃើញដូចអត់ស្រួលអញ្ចឹងក៏ឯណានឹងរត់ចូលមកខាត់គាត់ប៉ុន្តែមិនទាន់ទេក៏គាត់រុញពូនឹងទម្លាក់ពីលើផ្ទះនឹងទៅតែម្ដងតែធ្លាក់ពីលើផ្ទះនឹងទៅគឺស្មើនឹងធ្លាក់ជ្រុះនឹងឯងដែលសារផ្ទះនឹងនៅលើភ្នំណាអាណិតពូនឹងខ្លាំងមែនតែនថ្ងៃនេះគឺជាថ្ងៃសោយរបស់គាត់ហើយធ្លាក់តាំងពីលើរហូតមកដល់ក្រោមនឹងសន្លប់បាត់មាត់ឆឹងហើយអញ្ចឹងអីនេះឲ្យស្រីណារស់នៅជាមួយនឹងគាត់បានពេលនឹងឯណាភ័យខ្លាំងមែនតែនហើយឃើញប្រអងនៅចិត្តនឹងផងតម្លាក់ចុះទៅមើលគាត់នៅខាងក្រោមអញ្ចឹងណាប៉ុន្តែមីងហៅនឹងក៏ខាត់នាងទៀតដល់ប្រាប់នាងថាគ្មានអ្នកណាគេឃើញគ្មានណាគេដឹងទាំងអស់បើប៉ូលីសមកនឹងគឺពួកគេជាប់គុកមិនខានទេគ្នាភ័យផងគ្នាខ្លាចផងនឹងអត់ហ៊ានមកអីទាំងអស់ហើយភ្លាមនឹងក៏មានលបងណាមួយនេះនឹងជីមកដល់កន្លែងនឹងលមមហើយក៏មកសួរផ្លូវពួកគេណាប៉ុន្តែមីងហៅក៏បានប្រាប់ថាគាត់ក៏មិនមែនជាអ្នកនៅម្ដុំនឹងដែរអញ្ចឹងហើយក៏អត់ស្គាល់ផ្លូវអីទេដល់អញ្ចឹង
ងតើម្នាក់ផងនឹងក៏សុំឲ្យមីងហៅនឹងថតរូបឲ្យទៀតដែលកន្លែងនឹងគឺភ័យខ្លាំងមែនតើខ្លាចតែមីងហៅនឹងសម្លាប់ម្នាក់ផងនឹងទៀតតែតែគាត់ក៏ថតរូបឲ្យគេហើយនឹងក៏ឲ្យទូរស័ព្ទទៅគេវិញទៅម្នាក់ប្រុសនឹងមិនទាន់ត្រឡប់ទៅវិញផងនឹងស្រាប់តែលើទូរស័ព្ទរងងាកទៅក៏ឃើញទូរស័ព្ទនៅលើដីដែលទូរស័ព្ទនឹងគឺទូរស័ព្ទរបស់ពុះភីងនឹងឯងហើយគាត់ប្រឹងទៅរើទៅហើយនឹងតែរើមិនទាន់មីងហៅទេមីងហៅក៏រវើបយកមកឲ្យខាងស្រីឲ្យទទួលថាទូរស័ព្ទដៃរបស់នាងចឹងហ្នឹងនាងក៏យកទូរស័ព្ទនឹងយកមកចុចវើបប៉ុន្តែចុចបាត់ទេមិនបានទទួលទេហើយក៏ធ្វើជាលើកញយថាច្រឡំលេខចឹងណាក៏ធ្វើពុតជានិយាយហើយនឹងក៏ដាក់ចូលកប៉ៅទាំងញីញ័រនឹងឯងហើយម្នាក់ប្រុសនោះក៏ត្រឡប់ចេញទៅវិញតែតមករបស់គាត់គួរឲ្យសង្ស័យដែរប៉ុន្តែបន្ទាប់ពីម្នាក់ប្រុសនឹងចេញទៅបានក៏មីងហៅនឹងចុះទៅខាងក្រោមដើម្បីបំបត្តិផោះតាំងចឹងទៅចុះទៅមិនទាន់ដល់ផងស្រាប់តែធ្លាក់ទៅគៀបជើងនៅខាងក្រោមអីចឹងទៅចឹងហើយខាងស្រីនឹងក៏ចុះទៅជួយគាត់ពេលដែលនេះក៏ប្រងចុះទៅនឹងអាខ្សែបងអោងនឹងក៏វាក៏កាត់នឹងថ្មទៅមកនឹងចិត្តដាច់ហើយប៉ុន្តែពេលហ្នឹងគឺអ្នកដឹងខ្លួនទេក៏ចុះរហូតមកដល់ក្រោមជួយគេចឹងទៅហើយបន្ទាប់ពីដឹងថាពូនឹងធ្លាក់មកស្លាប់អញ្ចឹងហើយគឺនាងភ័យខ្លាំងមែនតែនចង់ខលទៅប្តឹងប៉ូលីសនឹងក៏អត់បានដែរដោយសារតែលបងនឹងប្រាប់នាងថាកុំខលទៅណាគេទាំងអស់មិនអញ្ចឹងទេនឹងគឺពួកគេនឹងចូលគុកទាំងពីរអ្នកនឹងមិនខានទេហើយដែលខ្លាចតែគាត់នឹងសម្លាប់នាងចោលដែរអញ្ចឹងនាងយំផងភ័យផងអត់មានតបអីជាមួយនឹងគាត់សោះហើយគាត់ក៏ឲ្យនាងឡើងទៅលើមុនទៅទុកឲ្យគាត់នឹងគឺជាអ្នកចាត់ការគាត់នឹងកំចាត់សាកសពគេចោលចឹងណាដល់ប្រាប់នាងអញ្ចឹងហើយគាត់ក៏អស់សាកសពពូនឹងយកទៅចោលនៅក្នុងព្រៃជ្រៅទៅចំណែកអេណាណែវិញនៅពេលដែលឡើងតាមព្រះអង្គនឹងផងឡើងទៅខាងលើវិញនឹងក៏អាខ្សែនឹងវាដាច់មកលំមដែលគ្នាភ័យខ្លាំងមែនតែនតែសំនាងដែរដែលខ្សែនឹងគឺវាដាច់តែមួយចំហៀងទេអញ្ចឹងហើយក៏នាងអាចចុះមកដល់ខាងក្រោមវិញហើយក៏ដើរលុកព្រៃនឹងរហូតដល់យប់មេឃភ្លៀងឈូដើរមករហូតនឹងថាទៅខាងណាខាងណីខ្លះទេចេះតែរលៃដើររហូតចេញមកដល់ក្រោមស្ពានមួយក៏មានអ៊ីម្នាក់នឹងឈប់ឡានជួយយកអាសានាងចឹងទៅដោយសារតែមេឃយប់ផងមេឃភ្លៀងផងនឹងទៅខាងណានឹងក៏នាងយកព្រមឡើងឡានមួយគាត់ទៅណាដែលអ៊ីនឹងក៏មានឈ្មោះថាអ៊ីហុងដែលគ្រប់គ្នាហៅគាត់ថាបងស្រីហុងបងស្រីហុងចឹងទៅហើយដោយសារយប់ផងមេឃភ្លៀងផងចឹងទៅគាត់ក៏បបួលនាងទៅផ្ទះរបស់គាត់ជាមួយនឹងគ្នាហ្មងណាពេលដែលមកលៀងខ្លួនសម្អាតខ្លួនជូតសក់អីហ្នឹងទៅនាងដឹងថានាងធ្វើឲ្យជ្រូកបាត់សាច់ករបស់នាងបាត់ហើយចេញទៅបន្ទប់ទឹកមកវិញនឹងគ្នារត់តែភ័យទៀតហើយនៅពេលដែលឃើញរូបថតគ្រួសាររបស់បងស្រីហុងហ្នឹងព្រោះថាប្តីរបស់គាត់ហ្នឹងគឺជាពូភីងនឹងឯងហើយពួកគាត់ក៏មានកូនប្រុសម្នាក់ដែរទោះបីជានាងភ័យយ៉ាងណាក៏ដោយគឺនាងព្យាយាមសម្រួលអារម្មណ៍នៅមុខគាត់កុំឲ្យគាត់សង្ស័យចឹងណាហើយអ៊ីហុងហ្នឹងចាត់បានខ្លាំងមែនទែនក៏ចង់លាងរបួសនាងទៀតណាដោយសារតែពេលដែលនាងចូលផ្ទះរបស់គាត់ហ្នឹងគឺថាគាត់ឃើញដៃរបស់នាងប្រឡាក់ឈាមចឹងណាប៉ុន្តែនាងក៏ប្រាប់ថាអត់អីទេមិនលាងទេព្រោះតែនាងមានត្រូវរបួសអីទេលើតែអញ្ចឹងណាក៏ធ្វើឲ្យគាត់ឆ្ងល់មួយអស់ពីនឹងទៅគាត់ក៏ប្រាប់នាងនឹងអង្គុយលេងនៅនឹងសិនទៅគឺគាត់សុំខុសប្តីរបស់គាត់សិនដោយសារតែប្តីរបស់គាត់ហ្នឹងចេញទៅយូរហើយឃើញត្រឡប់មកវិញហើយទូរស័ព្ទហ្នឹងមិននៅទូរស័ព្ទបើយើងអញ្ចឹងហើយមិនឃើញលេខនឹងខលមកអើយពេលនេះគឺកាំងមែនតើនឹងធ្វើម៉េចឯងនៅក្នុងតែបើគេហើយទូរស័ព្ទប្តីបើគេនៅមួយយើងទៀតហ៎ហើយភ្លាមហ្នឹងដើម្បីកុំឲ្យគាត់សង្ស័យហ្នឹងនាងក៏យកទូរស័ព្ទហ្នឹងយកទៅលាក់នឹងក្រោមខ្នើយបានបន្តិចហ្នឹងគាត់ក៏ចូលមកសួរនាងថាមានលឺសម្លេងទូរស័ព្ទអត់នាងក៏ចង្អុលប្រាប់ថាលឺម្ដងនោះដល់ពេលគាត់ទៅបើខ្នើយទៅឃើញថាទូរស័ព្ទប្តីរបស់គាត់មែនដល់បែបហ្នឹងទៅក៏ធ្វើឲ្យអ៊ីហុងនឹងឆ្ងល់មកទៀតឯងព្រោះថាប្តីរបស់គាត់នឹងទៅណាមិនដែលថាអត់យកទូរស័ព្ទទៅទេឯណាវិញក៏មិនហ៊ាននៅផ្ទះរបស់គេយូរទៀតដែរក៏យល់ហើយថាដោយសារតែឡើយនឹងមេរៀងភ្លៀងហើយហើយណាមួយក៏យប់ដែរអញ្ចឹងហើយនេះក៏សុំចេញទៅវិញភ្លាមអញ្ចឹងណាអ៊ីហុងនឹងក៏ឆ្ងល់មកទៀតឯងមកផ្លាត់នឹងគឺឆ្ងល់3ដងចេញពីផ្ទះនឹងមកនេះក៏បានខលរកមីងហៅនឹងតាមទូរស័ព្ទសាធារណៈនៅម្ដុំនោះលោកបានបន្តិចគាត់ក៏មកទទួលយកនាងពីកន្លែងនឹងទៅណាហើយនាងក៏បានប្រាប់គាត់ពីរឿងខ្សែករបស់នាងដែលបាត់នោះគាត់ក៏បានប្រាប់នាងថានាងមិនអាចត្រឡប់ទៅរកវិញបានទេព្រោះវាហានិភ័យខ្លាំងណាស់គាត់ថានទាំងប្រាប់ឲ្យនាងបំភ្លេចរឿងពុភីងនោះចោលទៅធ្វើពុតគេមិនមានរឿងអីកើតឡើងទៅចោះហើយចាប់តាំងពីពេលនេះទៅគឺពួកគេនឹងមិនអាចតាក់ទងគ្នាបានទៀតទេតែគាត់ឡើងយល់ព្រមដាច់ពីនាងស្រួលតែម្ដងប៉ុន្តែទឹកមុខដែលគួរឲ្យខ្លាចរបស់គាត់រួមតែរឿងដែលបានកើតឡើងតាមប្រមាណនៅក្នុងយប់នឹងក៏ធ្វើឲ្យនាងត្រឡប់ទៅវិញឈឺខ្លាំងមែនតែនដែលគិតតែពីវល់នឹកឃើញរឿងទាំងអស់នោះម្ដងហើយម្ដងទៀតហើយមិនថានាងប្ដេជ្ញាតំណងជាមួយនឹងគាត់យ៉ាងណាក៏ដោយប៉ុន្តែនាងក៏នៅតែនឹកឃើញរឿងនោះមិនភ្លេចសោះតែម្ដងនេះមួយរយៈក្រោយមកទៀតហ្នឹងនាងក៏បានរៀបការជាមួយនឹងប្ដីរបស់នាងដែលពេលនោះក៏នាងនៅតែគិតរឿងនោះដែរប៉ុន្តែនាងព្យាយាមធ្វើជាសប្បាយចិត្តដើម្បីកុំឲ្យគ្រប់គ្នាអស់សង្ឃឹមណាបន្ទាប់ពីហ្នឹងតើនាងគិតថាជីវិតរបស់នាងគឺចាប់ផ្ដើមជាថ្មីហើយលែងមានសុបិនអាក្រក់អីទៀតហើយប៉ុន្តែមិនបានប្រមាណផងក៏មានផ្ទុះព័ត៌មានរឿងបាត់ខ្លួនរបស់ពូភីងហ្នឹងតែក្នុងព័ត៌មាននោះគឺនិយាយថាពូភីងហ្នឹងបានរត់គេចខ្លួនហើយយកលុយដែលបរិច្ចាគពីក្រុមហ៊ុនសាផាតជាច្រើនទៅជាមួយដែលលុយនោះគឺគេបរិច្ចាគដើម្បីធ្វើការសាងសង់សាលារៀននៅម្ដុំនោះដើម្បីក្មេងៗអញ្ចឹងណាប៉ុន្តែដោយសារតែឡើយនឹងបាត់ទាំងលុយបាត់ទាំងមនុស្សអញ្ចឹងទៅក៏ធ្វើឲ្យការសាងសង់នឹងត្រូវពយាពេលអញ្ចឹងក៏ធ្វើឲ្យក្មេងៗគ្មានសាលារៀនទេគឺស្មើនឹងបបង់ចោលការសិក្សាហើយក៏ធ្វើអាណាព្យាបាលជាច្រើននាំគ្នាមកឡាំប៉ានាំគ្នាមកតវ៉ានៅមុខសាលារៀនហ្នឹងឯណាដឹងច្បាស់ថារឿងនឹងគ្មានណាគេធ្វើក្រៅពីមីងហៅទេប៉ុន្តែនាងក៏មានអារម្មណ៍ថាខុសគឺជាចំណែកមួយ
ដែលធ្វើឲ្យពុះភីងស្លាប់ចឹងណាដល់ចឹងនាងក៏តាក់តងហៅមីងហៅនឹងម្ដងទៀតហើយគ្រប់យ៉ាងដូចនាងគិតមែនមីងហៅគាត់គឺជាអ្នកធ្វើដោយសារតែគាត់បានលួចយកអត្តញ្ញាណបានរបស់ពុះភីងមកហើយបន្លំសាច់បន្លំអីនឹងឲ្យគេទៅដកយកលុយនោះចឹងណាអញ្ចឹងតាមពិតទៅគឺគាត់ចង់បងវាយដានទេថាពុះភីងនឹងអត់ទាន់ស្លាប់អីអញ្ចឹងណាគាត់រត់គេចខ្លួនទៅជាមួយនឹងលុយរបស់គេអីចឹងទៅហើយគាត់ប្រាប់នាងថាលុយគឺអាចដោះស្រាយបញ្ហាបានគ្រប់យ៉ាងស្លុតខ្លាំងមែនតើនៅពេលដែលនាងលើអីបែបហ្នឹងណាហើយនាងក៏មានបំណងចង់ប្តឹងប៉ូលីសចង់ឲ្យគាត់នឹងបកលខ្លួនប៉ុន្តែគាត់មិនព្រមទាំងអស់ហើយថែមទាំងអប់នាងដោយគំរាមនាងទៀតថាបើសិនជានាងហ៊ានខប្តឹងប៉ូលីសគាត់នឹងយកនាងទៅជាមួយដែរហើយអញ្ចឹងហើយកុំភ្លេចឲ្យសោះបន្ថែមពីលើនឹងទៀតគាត់មានបំណងចង់ទៅសម្លេងម្នាក់ផងដែលចូលមកសួរផ្លូវពួកគេទៀតនោះព្រោះថាម្នាក់ប្រុសនឹងបានឃើញមុខរបស់ពួកគេថ្ងៃនោះហ៎បន្តពីនឹងកាត់ចូលដល់បច្ចុប្បន្នវិញអញ្ចឹងវ័យក៏បានលើកខ្សែកដល់ខាងប៉ូលីសនឹងរកឃើញនៅកន្លែងដែលពុះភីងស្លាប់នោះអញ្ចឹងហើយក៏សន្និដ្ឋានថានាងគឺជាអ្នកសម្លាប់ពុះភីងហ្នឹងណាព្រោះថានៅលើខ្សែកហ្នឹងគឺមានប្លាឈាមរបស់ពុះភីងហ្នឹងប៉ុន្តែនាងក៏បានប្រកែកថានាងបានប្រាប់ហៃតាថានាងធ្វើជ្រូកខ្សែកនៅម្ដុំនោះប៉ុន្តែអ្នកបានសម្លាប់គាត់ទេតែក៏អត់ជឿទេក៏ថាយងទៅតាមផុសតាំងពីដែលប៉ូលីសកំពុងតែមាននៅក្នុងដៃពេលនេះហ្នឹងគឺអាចកាត់ទោសនាងបានហីតែនិយាយចូលនិយាយឡើងហ្នឹងគាត់ក៏តថ្លៃជាមួយនឹងនាងថាបើចង់រួចខ្លួនណាមានតែឲ្យលុយគាត់ខ្លះហើយគាត់ក៏ទារលុយនាង10លានណានេះលើអញ្ចឹងខាងស្រីហ្នឹងក៏សួរបកទៅវិញថាអញ្ចឹងលោកកំពុងតែសុំឲ្យខ្ញុំយកលុយទៅទិញខ្សែករបស់ខ្ញុំត្រឡប់មកវិញដើម្បីបង្ហាញភាពស្អាតស្អំរបស់ខ្ញុំមែនគាត់ក៏តបមកវិញថាភាពស្អាតស្អំរបស់នាងហ្នឹងគឺកាត់ថ្លៃមិនបានទេដោយឃើញថាឥឡូវនឹងចិត្តអស់ពេល2ម៉ោងដែលគាត់ទុកឲ្យហើយអញ្ចឹងហ្នឹងនាងក៏យល់ព្រមតែប្រាប់គាត់តិចតិចថារឿងលុយគ្មានបញ្ហាអីទេឬតែបែបហ្នឹងលោកប៉ូលីសបើយើងហ្នឹងក៏ដកខ្សែកហ្នឹងចេញពីបញ្ជីផោះតាំងតែម្ដងទៅហើយក៏ប្រាប់នាងថាគឺនាងគ្មានពាក់ព័ន្ធអីជាមួយនឹងរឿងក្តីរបស់ពូភីងទេអូដល់អញ្ចឹងតើលោកប៉ូលីសនេះស្មានតែមហោផោះតាំងទៅប៉ិតមហោលុយអីហើយនិយាយជាមួយនឹងនាងឡើងមកយូគាត់ក៏ដឹងថារឿងមីងហៅហ្នឹងគឺនាងកុហកទេអញ្ចឹងហើយគាត់ក៏គៀបឲ្យនាងនឹងនិយាយប្រាប់គាត់ការពិតមកព្រោះថាគាត់មកទីនេះដើម្បីជួយនាងឯងដល់អញ្ចឹងហើយខាងស្រីនឹងផឹកស្រាមកអឹកហើយនឹងក៏យកព្រមប្រាប់ការពិតថងថ្វាងថាថ្ងៃនោះគឺនាងទទួលបានរូបថតមែនប៉ុន្តែគឺជារូបថតផ្ទះនៅលើភ្នំនោះទេហើយនៅក្រោយរូបថតនឹងគឺគេបានសរសេរថាគេបានមើលឃើញអញ្ចឹងឯនេះមករូបថតនឹងហើយក៏មានលេខ unknown number នឹងខមកនាងហើយប្រាប់ឲ្យនាងនឹងយកលុយទៅឲ្យគេនៅសន្តានគារដែលគេគឺជាអ្នកកក់សន្តានគារនឹងហើយស្រេចគ្រាន់តែនាងនឹងធ្វើតាមអ្វីដែលគេប្រាប់ទៅយកសោយកអីនឹងចូលទៅក្នុងបន្ទប់នោះចឹងណាចូលមកក្នុងបន្ទប់នឹងហើយតែនាងនឹងថាម្នាក់នោះនឹងក៏ខតាក់តងរមមីងហៅឲ្យគាត់មកកន្លែងនឹងដែរដល់អញ្ចឹងចឹងវៃនឹងក៏សន្មតឲ្យនាងថាអញ្ចឹងនៅពេលដែលមីងហៅត្រូវគេសម្លាប់ឃាតករនោះគឺទម្លាក់កំហុយនាងចឹងណាអញ្ចឹងហើយគាត់ក៏ឲ្យនាងគិតមើលថាណាគេគឺជាឃាតករនៅពីក្រោយរឿងនឹងពិតប្រាកដឯណាក៏គិតឃើញថាគឺជាម្នាក់ប្រុសនោះដោយគាត់មានចេតនាឲ្យពួកគេនឹងថតរូបនៅកន្លែងនោះឲ្យខ្លួនណាហើយនាងគិតទៅថាពេលនោះនឹងគឺម្នាក់ប្រុសនោះអត់តាន់ត្រឡប់ទៅវិញទេគឺគាត់បានឃើញគ្រប់យ៉ាងតែចឹងវៃក៏សួរនាងបន្តទៀតថាបើម្នាក់ប្រុសនោះគឺជាឃាតករមែនហើយគេប្លែកមែននាងដើម្បីយកលុយអញ្ចឹងហេតុអីបានជាគេសម្លាប់មីងហៅហើយមិនយកលុយទៅជាមួយហើយតើគេចាក់ចែងពីបន្ទប់នោះដោយរបៀបណាដូចជាមិនសមហេតុផលសោះគាត់ឡើងត្អូញត្អែដាក់នាងអញ្ចឹងហ្មងណាដល់អញ្ចឹងទៅខាងស្រីក៏សួរបកទៅកាន់គាត់វិញថាអញ្ចឹងអាចជាណាគេទៅដល់អញ្ចឹងទៅគាត់ក៏បានប្រាប់នាងពីសាច់រឿងដែលគាត់ងាប់បានទៅកាន់ប៉ូលីសនៅតំបន់នោះតែថ្ងៃនោះក៏មានប្រជាជនទៅបាតកម្មនៅមុខប៉ូលីសនឹងច្រើនខ្លាំងមែនតែនហើយក្នុងចំណោមនោះហ្នឹងក៏មានប្រពន្ធរបស់ពុះភីងនឹងដែររួមទាំងកូនប្រុសរបស់គាត់ចូលទៅតវ៉ាឲ្យប្តីរបស់ខ្លួនថាប្តីរបស់គាត់នឹងត្រូវគេទម្លាក់កំហុសឲ្យទេប៉ុន្តែប៉ូលីសក៏អត់អើពើអីទាំងអស់អញ្ចឹងហើយក៏ធ្វើឲ្យគាត់ឈឺចាប់ខ្លាំងមែនតែនហើយកូនប្រុសរបស់គាត់នឹងក៏បានដួលស្លាប់នៅក្នុងប៉ូលីសនឹងទៀតអញ្ចឹងហើយរឿងការស្លាប់របស់មីងហៅនឹងគឺគាត់ក៏ថាអាចតាក់ទងជាមួយនឹងប្រពន្ធរបស់ពុះភីងហ្នឹងក្រោយមកទៀតលោកប៉ូលីសរបស់យើងនឹងត្រូវអ៊ីនឹងដល់ផ្ទះដើម្បីស្នើខ្លួនទៅជួយរកពុះភីងហ្នឹងឯនេះតែក្នុងការដែលគាត់ទៅជួយហោនឹងពីអ្នកម៉ែកូននឹងត្រូវបង់លុយឲ្យគាត់និយាយទៅប៉ូលីសនឹងមុខលុយហ្មងឃើញរឿងសង្ហាអីបែបហ្នឹងទេមុខលុយសាហាវអ៊ីនឹងគាត់ក៏ព្រមបង់ឲ្យទៀតមិនថាច្រើនប៉ុណ្ណាក៏ដោយឲ្យទៅរកប្តីរបស់គាត់ឃើញគាត់នឹងរកមធ្យោបាយហោលុយមកឲ្យប៉ូលីសហ្នឹងហើយអ៊ីនឹងគឺគាត់មិនជឿដាច់ខាតហ្មងតែប្តីរបស់គាត់នឹងយកលុយរត់ទៅក៏ព្រោះតែប្តីរបស់គាត់នឹងគឺជាអ្នកដែលមានទឹកចិត្តជួយគេខ្លាំងមែនតើណាអញ្ចឹងហើយគាត់អត់ជឿទេថាប្តីរបស់គាត់នឹងរត់យកលុយទៅចោលប្រពន្ធចោលកូនអីបែបហ្នឹងព្រោះពុះភីងនឹងស្រឡាញ់ប្រពន្ធស្រឡាញ់កូនគាត់ខ្លាំងមែនតើពេលដែលកូនឈឺអីបែបហ្នឹងគឺគាត់សុខចិត្តខំមាត់លួចយំណាក្រោយមកទៀតកូនប្រុសរបស់គាត់ខូចតម្រងនោមហ្នឹងគាត់សុខចិត្តលះបង់តម្រងនោមរបស់ខ្លួនហ្នឹងវះកាត់ឲ្យកូនទៀតជាហេតុធ្វើឲ្យពីអ្នកម៉ាក់កូននឹងខឹងខ្លាំងមែនតើនៅពេលដែលលើគេស្ដីចេះថាពុះភីងនឹងគឺជាមនុស្សបោកប្រាស់អីបែបហ្នឹងនោះបន្ទាប់ពីស្ដាប់ដឹងឮរឿងពុះភីងនឹងហើយហ្នឹងចឹងវ័យគាត់ក៏ជ្រួលជ្រាបចំពោះចិត្តជាឪពុកជាប្តីដ៏ល្អរបស់ពុះភីងនឹងដែរអញ្ចឹងហើយគាត់ក៏ព្រមជួយរកឲ្យទៅដំបងឡើយគាត់ក៏ទៅឆែកឃើញថាឡានរបស់ពុះភីងនឹងដូចជាធ្លាប់មានគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងហើយគាត់ក៏ទៅឆែកមើលកាមេរ៉ាសុវត្ថិភាពនៅតាមផ្លូវនោះទៀតក
ក៏បានឃើញឡានពណ៌សដែលមានហោបើកនោះប៉ុន្តែឆែកមើលពណ៌មានឡាននឹងទៅទៅដឹងថាឡាននឹងគឺជាឡានដែលគេជួលមកទេទៅឆែកដល់អ្នកជួលទៅទៅដឹងថាម្នាក់ស្រីនឹងគឺជាប្អូនរបស់មីងហោដែលថ្ងៃនោះគឺអ្នកបានបើកឡាននឹងទេគឺបងប្រុសរបស់នាងយកឡាននឹងទៅបើកណាគាត់សឹកដឹងរឿងនឹងហើយនឹងគាត់ក៏លួចតាមដានអ៊ីហុងនឹងជាសម្ងាត់ហើយគាត់ក៏បានដឹងរឿងមួយមែននៅថ្ងៃទី18ខែ6នឹងគឺជាថ្ងៃដែលអ៊ីវ៉ាន់ពិសេសសម្រាប់នាងដែលនាងខ្លះទៅជាលោកស្រីសាផាត់នឹងឯងហើយគាត់ក៏សួរនាងថាតើនាងចាំថ្ងៃនោះបានអត់ថាមានរឿងអីកើតឡើងខ្លះដល់ចឹងទៅឯណាក៏ចាំបានថាអញ្ចែថ្ងៃនោះនឹងគឺមានបុគ្គលិកស្រីម្នាក់យកនាមកាតមួយមកឲ្យនាងហើយក៏ប្រាប់ថាមានគេរង់ចាំនាងនៅខាងក្រៅដល់ចេញមកជួបគេទៅនឹងទៅដឹងថាគឺជាអ៊ីហុងនឹងឯងប៉ុន្តែពេលនោះឯណាក៏ធ្វើពុតជាអត់ស្គាល់គាត់ទេប៉ុន្តែគាត់ក៏ខត់ហើយសួរនាងថាម៉េចបានជានាងប្រាប់គាត់ថានាងមានឈ្មោះថាមីងឡាននឹងឯងការពលឹកមុនឲ្យគាត់បានជួយនាងនោះគឺនាងក៏ហក់ថានាងមានឈ្មោះមីងឡានចឹងណាអញ្ចឹងហើយគាត់ឆ្ងល់ខ្លាំងមែនទែនថាម៉េចបានជានាងក៏ហក់គាត់អញ្ចឹងតែឯណាក៏បដិសេធជាមួយនឹងគាត់ទៀតហើយថាមានការយកច្រឡំអីមួយហើយក៏ប្រងដាល់គេចេញទៅហើយប៉ុន្តែគាត់ក៏ខត់ទៀតហើយគាត់ក៏និយាយទាំងកាយទៅកាន់ឯណាថាអញ្ចែមនុស្សក៏ហក់នឹងមិនមែនគ្មានមូលហេតុទេច្បាស់ជាមានមូលហេតុអីមួយដើម្បីក៏ហក់ហើយគាត់ថានទាំងសួរនាងទៀតថាម៉េចបានជានាងមិនព្រមប្រាប់ការពិតពីរឿងទូរស័ព្ទនោះឯណាចាប់ផ្ដើមភ័យតែម្ដងនៅពេលដែលលឺគាត់និយាយថាគឺនាងបានជួបប្តីរបស់គាត់នោះហើយអ៊ីហុងហ្នឹងក៏បន្តនិយាយទាំងខឹងផងអីផងថាប្តីរបស់គាត់ហ្នឹងគឺមិនអាចជាមនុស្សដែលបោកប្រាស់លួចយកលុយគេទៅទេតែប្តីរបស់គាត់ហ្នឹងមិនដាច់ចេះកុហកសោះហើយគាត់ក៏មិនដាច់ដាច់ចោលប្រពន្ធកូនអីដែរតែឯណាលែងចង់ស្ដាប់លែងចង់លឺអ្វីដែលគាត់ហ្នឹងនិយាយទៀតហើយនាងខំប្រឹងកិច្ចឡើងទៅខាងលើប៉ុន្តែអ៊ីហ្នឹងក៏តាមទៅបដាស្ដីឲ្យនាងបដាទៀតថាអ្នកមានទាំងអស់សុទ្ធតែអត់ស្មោះត្រង់ថែមទាំងស្រែកថាឲ្យនាងខ្លាំងខ្លាំងថានាងខុបខិតជាមួយនឹងប៉ូលីសហ្នឹងទម្លាក់កំហុសឲ្យប្តីរបស់គាត់អស់ពីមួម៉ាងដាក់គេអញ្ចឹងហើយនឹងគាត់ក៏សុំបងឲ្យគេនឹងប្រាប់មកថាប្តីរបស់គាត់នៅណាប៉ុន្តែឯណានៅតែកុហកគាត់ទៀតថានាងពិតជាអត់ដឹងមែនដល់ចឹងអ៊ីនឹងក៏ចាប់ដៃនាងសួរថាឈាមថ្ងៃមុនដែលគាត់បានឃើញនោះគឺជាឈាមប្តីរបស់គាត់មែនពេលដែលគាត់កំពុងតែញ៉ាំញ៉ាទៀមទាយកចម្លើយពីនាងនឹងក៏មានលឺសំឡេងថតរូបក្រឹបក្រឹបមកពីខាងលើនឹងឯងឯណារដ្ឋភ័យតែម្ដងព្រោះថាខ្លាចថាមានចេញពណ៌មានអត់ល្អពីរឿងរបស់នាងអីចឹងណាព្រោះគេគឺជាប្រពន្ធរបស់អ្នកមានដោយឯណានៅតែបដិសេធមិនព្រមប្រាប់គាត់អញ្ចឹងនឹងគាត់ក៏គំរាមនាងថាអញ្ចែថាបើសិនជាមិនព្រមប្រាប់គាត់ទេនឹងគឺគាត់នឹងប្រាប់អ្នកថតទាំងអស់នោះហើយតែដល់នាទីនេះហើយថាតើមានអ្នកកំពុងថតរូបអីអញ្ចឹងទៀតនឹងវាយទោងាប់ទៀតនឹងក៏ឯណាមិនព្រមប្រាប់ដែរគឺនៅតែបដិសេធថានាងអត់ដឹងអីទេហើយភ្លាមនឹងក៏មានសន្និសុខ 3-4 អ្នកនឹងមកចាប់អ៊ីនឹងទៅប៉ុន្តែគាត់ស្រែកញាត់ស្ដីនាងពីក្រោយនឹងថាមិនមែនអ្នកមានទាំងអស់នឹងធ្វើអ្វីបានតាមចិត្តទេហើយគាត់នឹងឲ្យនាងសងនៅអ្វីដែលគាត់បានបាត់បង់ណាទោះបីជាគាត់នឹងគឺយាយកចាស់ម្នាក់ដែរគ្រាន់ប៉ុន្តែគាត់អត់ខ្លាចអីទាំងអស់តែចុះដល់នាទីនេះអីមានសុំស្លេះរឿងនេះធំនេះសិនណាអញ្ចឹងវីដេអូក្រោយនឹងគឺអ្នកតាគ្នានឹងបានមើលបញ្ចប់សាច់រឿងនឹងហើយថាយ៉ាងម៉េចខ្លះដោយសារតែរឿងនេះមករឿងពេញនឹងគឺវែងមែនទែនអ្នកតាគ្នានិយាយទៅឲ្យតែខ្ញុំធ្វើរឿងបែបលក្ខណៈសើបអង្កេតឃាតកម្មអីអញ្ចឹងគឺខ្ញុំធ្វើអត់សូវកាត់ម៉ានទេអ្នកតាគ្នាខ្ញុំខ្លាចអ្នកតាគ្នាមើលអត់ទាន់អីចឹងណាអញ្ចឹងបញ្ជាក់ម្ដងទៀតរឿងនេះវីដេអូក្រោយបានចប់ណាហើយដល់ឡែកចំពោះរឿងដុកតាឆូកូឡាតវិញបន្ទាប់ពីចប់រឿងនេះគឺខ្ញុំនឹងធ្វើបន្តជូនអ្នកតាគ្នាមើលណាអូខេអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់ការតាមដានរឿងមកកណាត់នេះអញ្ចឹងចាំមើលនៅក្នុងវីដេអូក្រោយវីដេអូបញ្ចប់ទាំងអស់គ្នាណាអរគុណច្រើនម្ដងទៀតបាយបាយអ៊ីដមីនសូមធ្វើការបញ្ជាក់ជូនម្ដងទៀតសម្រាប់អ្នកដែលចង់ចូលរួមឆ្លើយសំណួរនៅក្នុង App MRTS SURVEY អាចធ្វើការដោនឡូតយក App នឹងបានតាមរយៈ Play Store ឬក៏ App Store ណាឬបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អ្វីអាចធ្វើការឆាតសួរតាមរយៈ Page Facebook MRTS SURVEY ដោយផ្ទាល់ក៏បានដែរ